កម <melodic00> ្ពុជានៅពេលនេះគឺមានពលករធ្វើការងារនៅក្រៅប្រទេសដែលសរុបគឺមានចំនួន1លាន33609នាក់នៅក្នុងប្រទេសចំនួន7នេះបើយោងតាមសារលិខិតរបស់សម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសអបអរសាទរដល់ខួបអនុស្សាវរីយ៍លើកទី136នៃទិវាពលកម្មអន្តរជាតិមួយឧសភាឆ្នាំ2022 ណែលចាស់ដែលទទួលបាននៅថ្ងៃទី27ខែមេសាឆ្នាំ2022ហើយតាមសារលិខិតនោះសម្ដេចឯកឧត្តមហ៊ុនសានបានបញ្ជាក់ថាពលករខ្មែរដែលធ្វើការងារនៅប្រទេសទាំង7នោះគឺរួមមានទី1គឺចាទី1នោះគឺនៅក្នុងប្រទេសថៃដែលមានចំនួន1,022,197នាក់ហើយទី2គឺប្រទេសកូរ៉េចាដែលមានចំនួនជាង40,000នាក់ហើយទី3នោះគឺម៉ាឡេស៊ីចាម៉ាឡេស៊ីគឺមានចំនួនជាង23,000នាក់ ន <kungan stadium> <coughs> ៅប <sponge saturateditoscake> ្រទ <mi açt siapa> េសជប៉ <único Liberty répondre> ុន <chromit> ម <Eat maple> <%,ilan anders gibED> ានជាង11,100នាក់នៅសង្ហបូរីគឺមានជាង821នាក់ហើយនៅប្រទេសហុងកុងនោះគឺមានជាង200នាក់នៅអារ៉ាប់ប៊ីសាអូឌីតចាគឺមានចំនួន43នាក់ផងដែរបើតាមការប៉ាន់ប្រមាណពីប្រាក់បញ្ញើដែលពលករបានធ្វើការផ្ញើជូនក្រុមគ្រួសារនៅក្នុងមួយឆ្នាំមួយឆ្នាំគឺមានប្រមាណជាច្រើនជាងចាប់ពាន់លានដុល្លារអាមេរិកតាមចាដែលតាមរយៈទឹកប្រាក់ទាំងនេះគឺបានចូលរួមចំណាយ ជំរុញដល់កម្មនានសេដ្ឋកិច្ចឲ្យជាវិបាករុណនៅរបស់ក្រមក្រសារបស់ពលកកាន់តែមានភៀបល្អប្រសើរឡើងផងដែរតាមតាមនឹងរដ្ឋាភិបាលកម្ពុជាក៏កំពុងតែបន្តជំរុញការអនុវត្តនៅគោលនយោបាយស្ដីពីទេសនប្រវេសន៍ការងារសម្រាប់ចាសម្រាប់ប្រទេសកម្ពុជាគឺឆ្នាំ2019ដល់ឆ្នាំ2023និងបដិឋានកត្យុទ្ធពពាន់នៅក្នុងការកាពីនិងលើកកម្ពស់សិទ្ធិនិងផលប្រយោជន៍ផងដែរ